คลียร์ฐาน VDC คุณภาพอดอมภาพแข็งแรงภาพภาพชีเนะดักงอมឥឡូវសូមជម្រាបបងប្អូនសាធារណជនឲ្យបានជ្រាបថានៅថ្ងៃនេះឲ្យខ្ញុំបាទទទួលទូរស័ព្ទពីអៃដមបាទអៃដមបណ្ឌិតបាទបណ្ឌិតជួនជីវិនបាទហើយលោកក៏បានឧបត្ថម្ភនិពន្ធបទចម្រៀងក៏ដូចជាគេហៅថាឧបត្ថម្ភដោយវិជាស្ថាន VDC បាទហើយនឹងនិពន្ធបទចម្រៀងថ្មីនេះគឺបទអំបុកស្រុកយើងបាទដែលនិពន្ធដោយលោកនុននរិនបាទទំនុកច្រៀងបណ្ឌិតជួនជីវិនបាទច្រៀងដោយលោកចិនវឌ្ឍនានិងលោកស្រីមេងកើពេជ្ជដាហើយបទនោះដែរក៏បានឧបត្ថម្ភដោយវិជាស្ថាន VDC បាទវិជាស្ថាន VDC ហើយបទនឹងច្រៀងជាមួយលោកចិនវឌ្ឍនាហើយនឹងលោកស្រីមេងកើពេជ្ជដាប៉ុន្តែចែកដំព្រឹកមិញលោកឧត្តមបានទេលហ្វូនទៅលោកស្រីមេងកើវិចារគាត់ថាយ៉ាងម៉េចដែរគាត់ថាបត់នឹងថតហើយបាទក៏ប៉ុន្តែអត់តន់ចេញទេឲ្យសួរលោកបណ្ឌិតនោះជីវិននោះបាទគាត់ថាថតអីហើយអស់ហើយបាទក៏ប៉ុន្តែព្រឹកមិញនេះគាត់អត់មានបត់ចម្រៀងទេតែគាត់ច្រៀងបត់តាមទូរស័ព្ទឲ្យមកតាមទូរស័ព្ទឲ្យស្ដាប់អញ្ចឹងបត់នឹងវាមានប្រុសមានស្រីបាទបាទដល់ពេលច្រៀងរបៀបម៉េចបត់រំវងថ្មីរំវងថ្មីបត់នឹងបត់ថ្មីទេបាទបត់ថ្មីបត់ភ្លេងហ្នឹងនិពន្ធបត់ភ្លេងក៏ថ្មីដែរអត់មានបត់ចាស់ទេអត់មានយកបត់ចាស់យកមកនេះទេបាទមានន័យថាថ្មីទាំងអស់ឧបត្ថម្ភដោយវិជាស្ថាន VTC បានចូលរួមចំណែកនឹងពិធីអអំបុកនិងសំព្រះព្រះខែក្នុងពេលថ្ងៃខាងមុខនេះក្នុងពេលខាងមុខបន្តិចទៀតនេះជាពិសេសគឺអបអរសាទរដល់បងប្អូនជាពិសេសសិស្សានុសិស្សទាំងអស់ជាពិសេសសូមផ្ញើជូនបងទាំងអស់ដែលបានចូលរៀននៅក្នុងវិជាស្ថានVDC ហ្នឹងប៉ុន្តែមុននឹងជំរាបជូនបងប្អូនគេថាយើងគួរអានអត្ថបទអត្ថន័យហ្នឹងបន្តិចឬក៏ចាំស្អែកតែម្ដងស្អែកអៃដមលោកអៃដមបណ្ឌិតគាត់ថានឹងរៀបចំសពគ្រប់គាត់នឹងចាក់ជូនប្រិយមិត្តយើងឲ្យចប់បាទតាំងទីតាំងពីភ្លេងតាំងពីចម្រៀងប៉ុន្តែចៃដន្យការពិព្រឹកមិញនេះលោកអាដាមបានតំណាក់តំណងលោកស្រីមេងកែពេជ្ជដាគាត់ច្រៀងតាមទូរស័ព្ទទេឥឡូវខ្ញុំចង់ឲ្យលោកអាដាមចាក់បន្តិចមើលបាទបាទបងហៅបងស្រីតើអ្នកនាងឬលោកស្រីបាទមេងកែពេជ្ជដាបាទសូមឲ្យបច្ចេកទេសគាត់ច្រៀងតាំងប្រូលប្រុសហើយតាំងប្រូលស្រីបាទសូមអញ្ជើញស្ដាប់ទាំងអស់គ្នាបាទកាដកគលៀងខ្យល់បងខ្វាននឹងគូស្រុកកាដកគលៀងខ្យល់កាដកគលៀងខ្យល់បងខ្វាននឹងគូស្រុកអ្នកគលិនអំបុកគួយអំបុកគួយភ្នំបាត់ស្រើថ្មីភ្នំបាត់ស្រើថ្មីលេងបងបុកបងបុកក្នុងពេលរីត្រីរកការគ្នាផ្ទះស្រីផ្ទះស្រីអ្នកភូមិគ្នាអំបុកស្រើថ្មីអំបុកស្រើថ្មីលើដីមានកពុំអំបុកស្រើថ្មីអំបុកស្រើថ្មីលើដីមានកពុំឆ្ងាញ់ពេញនេះយំពេញនេះយំត្រង់ចិនខាតមរាទឹកដងរស់ឆ្ងាញ់អូចាបងតែងពីសាដោយភាំងក្ដីស្នាបាទអស់លោកលោកស្រីនេះកញ្ញាកំបីស្រាប់អស់ទុកខ្លាចអស់ប្រូលខ្លាចអស់ប្រូលចាំរងចាំនៅថ្ងៃស្អែកនឹងចាក់រៀបចំសពគ្រប់ឋាន VDC គាត់នឹង copy ជូនមកឌីសជូនដល់ស្ថានីយ៍ទូរទស្សន៍ online TNM បាទនៅក្នុងនោះខ្ញុំចង់ឲ្យលោកអាដាមសាកមក clear បានទេកាលពីមុនច្រៀងកើតក៏ប៉ុន្តែមានភ្លេងមកច្រៀងកើតមកលើនឹងតែអ្នកចម្រៀងជើងចាស់ដែរតាជួនកាលលោកអាដាមបានសម្លេងនឹងវោហាឥឡូវសម្លេងកែពេជ្ជដាបានហើយណាមិនចឹងហ៎ឥឡូវខ្ញុំចង់បានសម្លេងលោកសេនដមវិញបាទលោកសេនដមអាចដាក់ឲ្យខូចបត់គេអត់ទេម៉ាក់ឃ្លៀងមើលអឺ
កាងដឹកកដឹកក្លែងខ្យល់កដឹកក្លែងខ្យល់បងខ្លនឹកស្រុកកដឹកកដឹកក្លែងខ្យល់កដឹកក្លែងខ្យល់បងខ្លនឹកស្រុកបានមិនអំបុកបានអរគុណណាស់លោកគ្នយោអរគុណចេះតែជំរុញឲ្យច្រៀងតាមពិតទៅកន្លែងណាក៏ច្រៀងដែរបាទសម្រាប់ខ្សែឧត្តមបាទសម្រាប់ខ្សែឧត្តមហើយក៏អរគុណដល់លោកស្រីមេងកែពេជ្រចិន្តាផងដែរបាទដែលបានផ្ដល់សំនៀងបាទយ៉ាងពីរោះហើយក៏អូនក្អៅបាទគឺថាតារាចម្រៀងជើងចាស់ពីមុនមកបាទសំលេងមិនចេះរីងស្គួតទេបាទហើយខ្ញុំតាមពិតគឺខ្ញុំចូលចិត្តបាទសំលេងគាត់ណាមេងកែពេជ្រចិន្តាហ្នឹងបាទតាំងពីដើមមកព្រោះសំលេងគាត់ពេញបាទហើយបាទសូមសរសើរឯដំបណ្ឌិតជួងជីវិនលោកបាទឯដំបណ្ឌិតបានសម្រេចយកអ្នកចម្រៀងដ៏មានសម្លេងក្រអួនបាទជាពិសេសលោកវឌ្ឍនាបាទលោកជនវឌ្ឍនានឹងក៏ច្រៀងព្រោះដែរសម្លេងគាត់មិនចេះភ្លាវបាទចាំមើលចាប់ពីថ្ងៃស្អែកបាទលោកឯដំបណ្ឌិតលោកនឹងឲ្យ copy មកឌីសមកសម្រាប់ចាក់ចាយជូនបងប្អូនសូមជូនពអជូនផ្ញើជូនដល់សហការីខេត្តក្រុងទាំងអស់ដែលបានចូលរួមទស្សនាជាពិសេសបងប្អូនវុធាបាទជាអ្នកសារព័ត៌មានមួយរូបដែរនៅព័ត៌មាន Inter TV បាទហើយក៏ផ្ញើជូនដល់លោកគ្រូអ្នកគ្រូហើយជាពិសេសសាស្ត្រាចារ្យបណ្ឌិតអនុបណ្ឌិតបាននៅវិទ្យាស្ថានបាទ VDC នឹងផងដែរជាពិសេសផ្ញើជូនលោកអ្នកនិពន្ធអ្នកនិពន្ធនុននរិននុននរិនបាទបាទហើយបានការឧបត្ថម្ភបទនេះអំបុកស្រុកយើងនេះបានការឧបត្ថម្ភដោយវិទ្យាស្ថាន VDC បាទដែលជាវិទ្យាស្ថានមួយឥឡូវកំពុងតែល្បីហើយបាទកំពុងតែចាប់អារម្មណ៍នឹងសិស្សានុសិស្សគេចូលរៀនច្រើនបងប្អូនចូលរៀនច្រើនចុះឈ្មោះចូលរៀនច្រើន